រដ្ឋបាលតេនដីឬរដ្ឋបាលស្រុកក្រំជៀតនៅមុនឆ្នាំ2009យោងតាមអត្រា145នៃរដ្ឋធម្មនុញ្ញចែងថាដីនេះនៃព្រិជានៃប្រជាកម្ពុជាប្រទានបែងចែកជាខេត្តនគរំខេត្តចែកជាស្រុកស្រុកចែកជាឃុំដែលឡាយក្រុងចែកជាខណ្ឌហើយខណ្ឌចែកជាសង្កាត់បើក្រោយមកក្នុងឆ្នាំ2009រាជនីតិខេត្តក្រុងសុកខណ្ឌប្រទាន គ្រប់គ្រងតាមគោលការណ៍នៃរដ្ឋបាលឯកភាពដើម្បីជំរុញនិងធ្វើឲ្យមានចេរភាពដល់ការវិវត្តតាមបែបប្រជាធិបតេយ្យតាមរយៈការធ្វើនយោបាយវិមជ្ឈការនិងវិសាមជ្ឈការដូច្នេះហើយមេរា145ថ្មីនៃរដ្ឋធម្មនុញ្ញនឹងបំពេញបន្ថែមដល់ច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលរាជនីយខេត្តក្រុងសុខានបានចែកមួយផងមេរា4បាទថាខ្ញុំពេញ យុទ្ធនីយនីនៃបរិស្ថិនចក្រកម្ពុជារាជនីភ្នំចែកជាខណ្ឌខណ្ឌចែកជាសង្កាត់មេត្រាប្រាំនៃច្បាប់រដ្ឋដែលបានចែងថាខេត្តចែកជាក្រុងនិងជាស្រុកបាទក្រុងចែកជាសង្កាត់ហើយស្រុកចែកទាំងជាឃុំនិងសង្កាត់បងដែរបាទហើយតាមមេត្រា9នៃច្បាប់ស្ដីពីការគ្រប់គ្រងរដ្ឋបាលយុទ្ធនីយខេត្តក្រុងស្រុកខណ្ឌ និងមិត្រា២នៃច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលខុសសង្កាត់បានកំណត់ឲ្យមានរាជនីយខេត្តក្នុងសុខ័ណ្ឌឃុំសង្កាត់ថាជានីតិបុគ្គលនៃនីតិសារិយណៈនីតិបុគ្គលនីមួយៗមានដានដីប្រជាពលរដ្ឋនិងមានក្រមប្រកษาមួយជាដំណ النا ផងដែរដើម្បីធ្វើការសិក្សាឲ្យបានកាន់តែពិភពនេះគួរខ្ញុំសូមធ្វើការបាញ់ចែករដ្ឋបាលឋានដានដីនេះជា២ផ្នែកធំៗបាទ ទីមួយគឺរដ្ឋបាលរាជនីខេត្តក្រុងសខាន់បាទហើយនឹងមួយទៀតគឺរដ្ឋបាលឃុំសង្កាត់បាទយើងនិយាយពីរាជនីខេត្តរាជនីខេត្តគឺជាវត្តបាលដែលដីមួយដែលគ្រប់ផត់ចំណោះឲ្យក្រសួងហាផ្ទៃនិងជាតំណាងឲ្យរីរដ្ឋាភិបាលក្នុងការគ្រប់គ្រងបាទមានវិសាលភាពនិងសមត្ថកិច្ចលើវិស័យរដ្ឋបាលនិងនយោបាយតើឡាយ ក្រសួងសុខាភិបាលគឺជារដ្ឋបាលដេនដៃបន្ទុកពីរាជនីខេតដែលត្រូវបានបង្កើតឡើងដោយអនុក្រឹតតាមសំណាររបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃក្រសួងសុខាភិបាលនេះមួយត្រូវបានកសាងឲ្យមានរបៀបប្រព័ន្ធធ្វើការផ្ទៃក្នុងឲ្យបានច្បាស់លាស់និងអនុវត្តឲ្យបានត្រឹមត្រូវនៅរបៀបប្រព័ន្ធកាងារនោះសាលារដ្ឋបាលរាជនីខេតក្រសួងសុខាភិបាល គឺជាការិយាល័យធ្វើការរបស់ក្រុមប្រឹក្សានិងគណៈអភិបាលរាជធានីខេត្តក្រុងសុខាននោះបាទសាលារាជធានីខេត្តក្រុងសុខានត្រូវធ្វើការឲ្យបានទៀងទាត់តាមម៉ោងធ្វើការរបស់រដ្ឋនិងក្នុងកំឡុងពេលម៉ោងធ្វើការមុខប្រជាពលរដ្ឋមានសិទ្ធិធ្វើការទំនាក់ទំនងធ្វើការងារជាមួយនឹងក្រុមប្រឹក្សានិងគណៈអភិបាលរាជធានីខេត្តនោះបាទ តួលគរមៀនអំពីសម្ដាក្នុងកាងងារនានាអំពីរដ្ឋបាលរាជនីតិខ ेत्र ក្រសខាន់បាទចូលរួមឬសំណុំពរលើបញ្ហាណាមួយនៅក្នុងចន្លោះម៉ោងធ្វើការឬក៏ថ្ងៃជប់សម្រាប់ផ្លូវការក្រុមប្រឹក្សាក្នុងគណៈអភិបាលរាជនីតិខ ेत्र ក្រសខាន់ត្រូវទានាឲ្យមានមន្ត្រីបុគ្គលិករដ្ឋបាលរបស់ខ្លួនក្នុងចំនួនសមស្របប្រចាំការ13តួលនិងដោះស្រាយសំណុំពរបន្ទាន់ពិសេសនានាពីប្រជពរដ្ឋ នៅក្នុងរ encana សម្ព័ន្ធរដ្ឋបាលរាជនីខេតក្រុងសុខានមានអង្គការដឹកនាំចំនួន2ទីមួយគឺក្រមប្រកษาទី2គឺគណៈវិបាលនៃរាជនីខេតក្រុងសុខានគឺសំដៅទៅលើក្រមប្រកษาនិងគណៈវិបាលនៃរាជនីខេតក្រុងសុខាននោះឧទាហរណ៍រដ្ឋបាលខណ្ឌចំការម៉ូនគឺសំដៅទៅលើក្រមប្រកษาនិងគណៈវិបាលខណ្ឌចំការម៉ូនអង្គការដឹកនាំ ក្នុងរចនាសម្ព័ន្ធរដ្ឋបាលរាជរដ្ឋាភិបាលខេត្តក្រុងសុខានទី1គឺបាទក្រមរក្សាក្រមរក្សាគឺជាតํานាងសាធារណៈជាអ្នកការពារជាអ្នកបំរើផលប្រយោជន៍របស់ប្រជាពលរដ្ឋក្នុងដែនសមត្ថកិច្ចរបស់ខ្លួនក្រមរក្សាគឺជាអង្គការដែលមានអំណាចធ្វើសេចក្តីសម្រេចទាំងបញ្ញត្តិនិងសេចក្តីសម្រេចខាងប្រតិបត្តិដែលធ្វើឡើងក្នុងអង្គប្រជុំ ក្រមព្រះសាមានប្រធានក្រមព្រះសានិងសមាជិកនៃក្រមព្រះសាបាទលក្ខណ្ឌលក្ខណ្ឌនៃការចូលឈ្មោះជាបេក្ខភាពសមាជិកក្រមព្រះសាទី1គឺមានសញ្ញាបត្រផ្នែកកម្ដៅមានអាយុ25ឆ្នាំឡើងទៅមានសុខបោះឆ្នោតនិងមានលក្ខណៈសម្បត្តិគ្រប់គ្រាន់បាទចំពោះលក្ខខណ្ឌផ្សេងទៀតគឺគាត់បុគ្គលនោះគឺត្រូវតែជាសមាជិកនៃគណៈ បណិយោបាយណ1ឲ្យត្រូវបានបញ្ចូលឈ្មោះរបស់គាត់នៅក្នុងបញ្ជីបេក្ខជននៃគណៈបណិយោបាយណ1ដែលចូលរួមក្នុងការបោះឆ្នោតបាទក្នុងនោះដែលបុគ្គលមួយចំនួនមិនអាចឈរឈ្មោះជាឯកភាពក្រុមរក្សារាជនីខេត្តក្រុងសខាន់បានទេផ្អែកតាមមាត្រា16និងមាត្រា17ថ្មីនៃច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសក្រុមរក្សារាជនីខេត្តក្រុងសខាន់អំពីសមាជិកនៃក្រុមរក្សា ចំនួនសមាជិកក្រមរខษาទៅបានកំណត់ឯកតាមកតាប្រជិសះបាទនិងកតាភូមិសាស្ត្រក្នុងនោះក្រមរខษาត្រូវបានកំណត់ដោយខាងក្រោមក្រមរខษาរាជធានីគឺមិនត្រូវឲ្យលើសពី27រូបឡើយក្រមរខษาខេត្តចាប់ពី15រូបទៅ27រូបក្រមរខษาប្រងសុខានមានពី11ទៅ21រូបបាទ ចំពោះចំនួនចាត់ស្ដែងគឺត្រូវកំណត់ដោយជំន្នះរបស់រដ្ឋមន្ត្រីក្រសួងផ្ទៃក្នុងរយៈពេលយ៉ាងតិច120ថ្ងៃគឺនៅមុនផុតកំណត់អាណត្តិរបស់ក្រុមប្រឹក្សាតំណាងនីតិភារកិច្ចព្រមទាំងសេចក្តីដំណាច់របស់ក្រុមប្រឹក្សានឹងចែងក្នុងមាត្រា19និងមាត្រា30នៃច្បាប់ស្តីពីការគ្រប់គ្រងរិច្ទីខិតក្រុងសុខានក្រុមប្រឹក្សាមានសេចក្តីដំណាច់ ធំធំនៅខាងក្រោមទី1សិទ្ធិអំណាចធ្វើសេចក្តីសម្រេចខាងកញ្ញត្តិគឺជាសមត្ថភាពក្នុងការធ្វើនឹងចេញនិកិត្តប័ត្រខាងប្រតិយុទ្ធដែលមានឈ្មោះថាដឹកកាបាទដឹកកាគឺជាវិធីសាស្ត្រដែលអនុវត្តដោយក្រុមប្រឹក្សាដើម្បីហាមឃាត់ឬត្រួតពិនិត្យលិខិតសកម្មភាពឬកិច្ចការណាមួយក្នុងព្រំដែននៃសិទ្ធិអំណាចរបស់ខ្លួនដើម្បីអនុវត្តនៅក្នុងដែលសមត្ថកិច្ចរបស់ខ្លួននោះសិទ្ធិអំណាចទី2គឺសិទ្ធិអំណាចធ្វើសេចក្តីសម្រេចខាងប្រតិបត្តិគឺជាការធ្វើសេចក្តីសម្រេចចិត្ត ផ្នែកប្រក្រមនឹងរដ្ឋបាលបាទឧទាហរណ៍ការអនុម័តទៅលើគម្រោងអ្វីមួយដែលត្រូវបានអនុវត្តក្នុងមូលដ្ឋានរបស់ខ្លួនបាទអង្គការដឹកនាំរដ្ឋបាលរាជដែនខេត្តក្រុងសុខានទី2គឺគណៈអភិបាលគណៈអភិបាលជាអង្គការដែលមានអំណាចខាងប្រតិបត្តិខ្ញុំសូមធ្វើការបញ្ជាក់បាទផ្នែកគណៈអភិបាលនេះចឹងជា2ផ្នែកបន្ថែមទៀតគឺគណៈអភិបាលរាជដែនខេត្តនិងគណៈអភិបាលក្រុងសុខានបាទ ចំណុចទី1នៃគណៈអភិបាលនេះគឺគណៈអភិបាលរាជនេះខេត្តចំពោះការចិរិរឹសបាទគឺតាមរយៈការចាត់តាំងសម្រាប់អាណត្តិកាងងារមលឹះពី4ឆ្នាំហើយត្រូវបានតែងតាំង4ឆ្នាំទៀតសម្រាប់អាណត្តិទី2របស់ខ្លួននៅក្នុងដែនសមត្ថកិច្ចដដែលបាទចំពោះការកំណត់សមាសភាពគណៈអភិបាលរាជនេះខេត្តបាទសម្រាប់គណៈរាជនេះបាទរដ្ឋបាលនេះគឺមានយ៉ាងច្រើន7រូបហើយរដ្ឋបាលខេត្តគឺមាន ពី3ទៅ7រូបលក្ខខណ្ឌក្នុងការតែងតាំងបាទតំបីអាចតែងតាំងជាអភិបាលរាជនីតិខេត្តបានត្រូវជាមន្ត្រីឆាដែលមានឋានៈឧត្តមមន្ត្រីបាទមានអាយុចាប់ពី35ឆ្នាំឡើងទៅនិងមានបទពិសោធន៍ការងាររដ្ឋយ៉ាងតិច7ឆ្នាំដែលឡាយចម្ពោះអភិបាលរងរាជនីតិខេត្តវិញ គាត់តម្រូវឲ្យមានតរនសាក្នុងឋានៈនាយកគណៈការឡើងតទៅបាទអាយុចាប់ពី25ឆ្នាំនិងបពិសោធន៍ការងារគាត់គឺយ៉ាងតិច3ឆ្នាំបងដែរផ្នែកទី2នៃគណៈអភិបាលគឺគណៈអភិបាលក្រុងសុខានចំពោះការចិរិះគណៈសមាជិកគណៈអភិបាលក្រុងសុខានក៏មិនខុសគ្នានឹង គណៈអភិបាលរាជនីខេតដែរដោយធ្វើឡើងតាមរយៈកာយាតាំងបាទគាត់មានអណត្តិកាងងារមិនលើសពី4ឆ្នាំហើយត្រូវបានតែងតាំងបាន4ឆ្នាំទៀតសម្រាប់អណត្តិទី2របស់ខ្លួននៅក្នុងដែនសមត្ថកិច្ចដដែលបាទចំពោះការកំណត់សមត្ថភាពគណៈអភិបាលក្រុងស្រុកខណ្ឌត្រូវបានកំណត់ពី3រូបទៅ5រូបដល់នេះលក្ខខណ្ឌនៃការតែងតាំង រដ្ឋបាលអាចតែងតាំងជាអភិបាលក្រសួងសុខានបានតម្រូវឲ្យមានរតស័កចាប់ពីឋានៈអនុរដ្ឋមន្ត្រីឡើងបាទមានអាយុ30ឆ្នាំឡើងទៅមានបទពិសោធន៍ការងារយ៉ាងតិច5ឆ្នាំចំពោះអភិបាលរងនៃរដ្ឋបាលក្រសួងសុខានបាទតម្រូវឲ្យមានរតស័កនៃគណៈកម្មការឡើងទៅអាយុ25ឆ្នាំឡើងទៅ នឹងបបិសាទការងាររត់យ៉ាងតិច3ឆ្នាំមកដែរជារួមយើងឃើញថាទូននីតិកតវិបាលគឺមានទូននីតិក្នុងភារកិច្ចក្នុងការធ្វើការសិក្សាស្ដៅជ្រាវដើម្បីផ្ដល់យោបល់ជូនក្រុមប្រឹក្សាអំពីកិច្ចការនានាដែលពាក់ព័ន្ធនឹងសិទ្ធិអំណាចខាងបញ្ញត្តិនិងសិទ្ធិអំណាចខាងប្រតិបត្តិដើម្បីឲ្យក្រុមប្រឹក្សាធ្វើការពិភាក្សាអនុម័តនៅក្នុងកិច្ចប្រជុំសាមញ្ញនិងកិច្ចប្រជុំវិសាមញ្ញផងដែរបាទ តកាងងារទាំងអស់នោះគឺពាក់ព័ន្ធទៅជាការវិនិច្ឆ័យមុខងារភារកិច្ចទុនធានទាំងអស់ដែលបានប្រគល់ឬបានផ្ទេរមកឲ្យក្រុមហ៊ុនសាអំពីរបៀបប្របបបែបបទនីតិវិធីនៃការអនុវត្តមុខងារភារកិច្ចនិងការຈັດចាយទុនធានទាំងនោះព្រមទាំងបាទការរៀបចំយន្តសាស្ត្រនៃការរៀបចំរចនាសម្ព័ន្ធប្រព័ន្ធនិងទុនធានដើម្បីទទួលយកមុខងារភារកិច្ចនិងទុនធានដែលបានប្រគល់ឬបានផ្ទេរមក បាទទី3គឺពាក់ព័ន្ធជាមួយនឹងផែនការអភិវឌ្ឍរយៈពេល5ឆ្នាំនិងកម្មវិធីវិនិយោគ3ឆ្នាំក្នុងកើប្រចាំឆ្នាំបាទទី4ក្របខណ្ឌចំណាយរយៈពេលមួយឆ្នាំដែលត្រូវຖືបច្ចុប្បន្នភាពជារៀងរាល់ឆ្នាំទី6កម្រងថាបិការប្រចាំឆ្នាំទី7ការបង្កើតការកែសម្រួលឬការរំសាយទិដ្ឋការឬការយល់ដឹង ទី7ការៀបចំទូនទីភារកិច្ចនិងលក្ខខណ្ឌការងាររបស់បុគ្គលិកទី8ការតែងតាំងការដំឡើងឋានៈប្រាក់ប័ណ្ណនិងការបញ្ជប់បុគ្គលិកជាដើមទី10ការកំណត់នីតិវិធីរដ្ឋបាលនិងហិរញ្ញវត្ថុសម្រាប់ទីយកការនិងបុគ្គលិករបស់ក្រមព្រះសាទី11ការកំណត់យុទ្ធសាស្ត្រអភិវឌ្ឍសមត្ថភាពដល់ក្រមព្រះសាគណៈវិបាលនិងបុគ្គលិករបស់ក្រមព្រះសា ទី12ការបង្កើតគណៈកម្មាភិការឬអនុគណៈកម្មាភិការឬក្រុមការងារតាមការចាំបាច់ដើម្បីជួយដល់ការអនុវត្តរបស់ក្រមរក្សាទី13ការរៀបចំយន្តការផ្សព្វផ្សាយពលរដ្ឋដល់សាធារណជនដូចជាការរៀបចំកដាពលរដ្ឋការបិទផ្សាយពលរដ្ឋនៅលើកដាពលរដ្ឋនិងការស្វែងរកបុគ្គលបាយផ្សព្វផ្សាយពលរដ្ឋលានាជូនប្រជាពលរដ្ឋក្នុងដែនសមត្ថកិច្ច ក្នុងចំក្រៃកិច្ចការព្រៃធាបដែលកំណត់ដោយច្បាប់ក្នុងលិខិតបទដ្ឋានយុត្តនីយាដែលតម្រូវដោយក្រុមប្រឹក្សារបូខ្លួនបាទក្រៅពីនេះគឺបំពេញតួនាទីក្នុងនាមក្រុមប្រឹក្សារបស់ខ្លួនអភិបាលរាជនីខេត្តប្រុងសុខ័ណ្ឌគឺជាតํานานក្រសួងបាទស្ថាប័នរបស់រាជរដ្ឋាភិបាលក្នុងការណែនាំសម្បទស្រួលតម្រង់ទិសដល់មន្ត្រីអង្គភាពដែលជាខ្សែបណ្ដ oi របស់ក្រសួងស្ថាប័ននានានិងទីភ្នាក់ងារនីយារបស់រាជរដ្ឋាភិបាល ដែលបានធ្វើគណៈកម្មាធិការរបស់ក្រសួងសារក្រសួងបក្សសារត្រូវបានរៀបចំឲ្យមានគណៈកម្មាធិការដូចខាងក្រោមទី1គណៈកម្មាធិការស្របសម្ព័ន្ធបច្ចេកទេសទី2គណៈកម្មាធិការ ពីក្រសួងយុបលកិច្ចការស្ត្រីនៅកម្មាទី3គណៈកម្មការន立កម្មក្នុងន័យនេះមានន័យថាក្រមរក្សានីតិមួយនីមួយនៃរដ្ឋបាលរីតិនីខេតក្រុងសខាន់គឺមានសិទ្ធក្នុងការបង្កើតអណៈកម្មការចំនួន3គឺគណៈកម្មការសម្រាប់ទទួលចែកទៅទេសគណៈកម្មការពីក្រសួងយុបលកិច្ចការស្ត្រីនៅកម្មានិងគណៈកម្មការន立កម្មបាទ ហើយក្រុមប្រឹក្សាក៏អាចបង្កើតគណៈកម្មការផ្សេងទៀតផងដែរដើម្បីជួយការងាររបស់ខ្លួនតាមការចាំបាច់ប៉ុន្តែមិនត្រូវឲ្យមានទូនិតិយ៍ភារកិច្ចទួតគ្នាជាមួយនឹងកណៈកម្មការទាំង៣ខាងលើឡើយបាទក្រុមប្រឹក្សាជាអ្នកសម្រេចអំពីចំនួនសមាជិកអំពីការតែងតាំងប្រធានអនុប្រធាននិងអំពីការកំណត់ទូនិតិយ៍ភារកិច្ចសកម្មភាពរបស់គណៈកម្មការនីមួយៗដែលបានបង្កើតឡើង បានថែទៀតបាទនៅក្នុងរដ្ឋបាលរាជនីតិខេត្តក្រុងសុខ័នក៏យើងសង្កេតឃើញមាននាយករដ្ឋបាលបាទនាយករដ្ឋបាលគឺជាមន្ត្រីរដ្ឋការវិវលដែលមានតួនាទីជាចំណុះការឲ្យក្រមបក្សាគណៈអភិបាលនិងអភិបាលបាទក្នុងការចាត់ចែងកិច្ចការរដ្ឋបាល នឹងការធានានិរន្តរភាពកិច្ចការរដ្ឋបាលប្រចាំថ្ងៃរបស់សាលារដ្ឋបាលរីតនីខេត្តក្រុងសុខានក្នុងទូននីតិនេះនយោបាយរដ្ឋបាលរីតនីខេត្តក្រុងសុខានត្រូវធ្វើការរីកកាលនិងត្រូវមានគណៈនាយកភិបាលគណៈអភិបាលក្នុងក្របខ័ណ្ឌការរបស់ខ្លួនផងដែរសម្រាប់រដ្ឋបាលរីតនីគឺមាននយោបាយរដ្ឋបាលមួយរូបបាទ ដែលត្រូវបានជ្រើសរើសចេញពីទៅក្រសួងមន្ត្រីឆាស៊ីវិលដែលមានរត្សៈអនុរដ្ឋមន្ត្រីបាទចំពោះនាយករងវិញបាទមានចំនួនយ៉ាងច្រើន3រូបត្រូវបានជ្រើសរើសចេញពីមន្ត្រីឆាស៊ីវិលបាទនៃกระทรวงអាផ្ទៃដែលមានក្រកក្រកខណ្ឌតំណររបស់សះនាយកគណៈដល់ទៅបាទចំពោះអន្តេភិធីនេការតែងតាំងដបងឡើយគឺតាមសំណាររបស់អភិបាលរាជនី ពំពេញបាទដោយមានការឯកភាពរបស់ក្រុមប្រឹក្សារីពេញពំពេញលោកដែរបាទធ្វើសំណើមករដ្ឋមន្ត្រីក្រសួងហាផ្ទៃបាទនឹងត្រូវបានតែងតាំងដោយរដ្ឋមន្ត្រីក្រសួងហាផ្ទៃចម្ពោះនយុបាទចម្ពោះរដ្ឋបាលខេត្តវិញនយុរដ្ឋបាលមានចំនួនមួយរូបត្រូវបានចុះរើសចាញ់ពី បាទចំពោះរដ្ឋបាលខេត្តវិញគឺពាក់ព័ន្ធដល់ការជិះរើសនិងការទេពធីនាការតែងតាំងគឺมันខុសគ្នាជាមួយនឹងអឺនយោរដ្ឋបាលរដ្ឋាភិបាលទេប៉ុន្តែដោយឡែកចំនួននយោរងរដ្ឋបាលសាលាខេត្តគឺមានចំនួនយ៉ាងច្រើនតែពីរូបប៉ុណ្ណោះចំពោះនយោរដ្ឋបាលនិងនយោរងរដ្ឋបាលសាលាក្រុងសុខខាន គឺមានចំនួនមួយមុខសម្រាប់នាយករដ្ឋបាលនិងមានយ៉ាងចាន២មុខសម្រាប់នាយករងរដ្ឋបាលពាក់ព័ន្ធនឹងការតែងតាំងនាយករដ្ឋបាលគឺប្រធានជ្រើសចាញ់ពីមន្ត្រីជការ Civils ដែលមានក្រកខណ្ឌប្រស័កក្រុមប្រការតាមផ្សេងឡັງតើបាទដែល like នាយករងរដ្ឋបាលក្រមសុខាន ត្រូវបានជ្រើសរើសចេញពីមន្ត្រីយុតិធម៌ស៊ីវើដែលមានរដ្ឋដែលមានឋានៈគណៈកម្មការឡងទៅចម្ពោះទេទីនីកាតែងតាំងគឺដំឡើងឡើងជិញពីសម្ដារបស់អភិបាលក្នុងសខានដែលមានតាឯកភាពរបស់ក្រមប្រក្សាក្រមសុខានបងដែរបាទហើយត្រូវបានតែងតាំងដោយរដ្ឋមន្ត្រីក្រសួងមហាផ្ទៃ នៅថ្នាក់រដ្ឋបាលរាជនីយខេតគឺមានទីយុត្តការបាទគឺមានរាជការសម្ព័ន្ធជាទីយុត្តការតែក្នុងនោះទីយុត្តការទៅបានបែងចែកចេញជាកាល័យផងដែរសម្រាប់ទីយុត្តការដែលចំណោះឲ្យសាលារដ្ឋបាលរាជនីគឺមានចំនួន8ទីយុត្តការបាទមានទីយុត្តការរដ្ឋបាលទីយុត្តការវិនិយោគបាទសំដោះទីយុត្តការផែនការក្នុងវិនិយោគទី3ទីយុត្តការរញវត្ថុទី4ទីយុត្តការរៀបចំក្រុងទី5 ទី7กิจការគ្រប់គ្រងធនធានមនុស្សទី6กิจការអន្តរជាតិទី7ទីយន្តការទីកាច្បាប់និងសិទ្ធិមនុស្សទី8ទីយន្តការគ្រប់គ្រងកិច្ចសម្ដាល់បាទទីយន្តការនីមួយៗត្រូវស្ថិតនៅក្រោមការទទួលខុសត្រូវការត្រួតពិនិត្យនិងការគ្រប់គ្រងផ្ទាល់របស់នាយកទីយន្តការនិងនាយករងទីយន្តការយ៉ាងច្រើនពីនោះដែលជាចំណុះការនាយកទីយន្តការនីមួយៗត្រូវទទួលខុសត្រូវនិងមានគណនេយ្យភាព៣ផ្ទាល់ចំពោះនាយករដ្ឋបាលរាជធានី បាទត្រូវបំពេញតន្តីភារកិច្ចដោយមានចៃក្នុងមេត្រា58នៃអនុក្រឹតខាងលើនេះទីជិតការនៃរដ្ឋបាលរៀនលីត្រូវបានបែងចែកចំណុចការយាល័យដោយខាងក្រោមបាទទីជិតការរដ្ឋបាលមានចំនួន5កាយាល័យជិតការផែនការពាណិជ្ជយុគត្រូវបានបែងចែក4កាយាល័យទីជិតការរៃថុកត្រូវបានបែងចែក បៃកាឡៃទីយន្តការគ្រប់គ្រងក្រុងត្រូវបានបានចែក២កាល័យទីយន្តការគ្រប់គ្រងធនធានមនុស្សត្រូវបានបានចែក២កាល័យទីយន្តការអន្តរជាតិមាន២កាល័យទីយន្តការច្បាប់និងសិទ្ធិមនុស្សមាន២កាល័យនិងទីយន្តការគ្រប់គ្រងកាសណលមាន២កាល័យបាទសរុបមានកាល័យទាំងអស់22បាទ ដែលនៅក្រោបចំណោះឲ្យទៀតការនីមួយនីមួយនៃនៃសាលារដ្ឋបាលរិទ្ធិនីបាទសូមមើលរចនាសម្ព័ន្ធដូចខាងក្រោមបាទរចនាសម្ព័ន្ធរដ្ឋបាលរិទ្ធិនីមានក្រុមប្រឹក្សាបាទមានគណៈកម្មការទាំង3និងគណៈកម្មការផ្សេងទៀតដែលក្រុមប្រឹក្សាបង្កើតឡើងបាទអាស្រ័យទៅលើស្ថានភាពជាក់ស្ដែងបាទបាទមានអង្គការដឹកនាំមួយទៀតគឺគណៈវិបាលបាទដែលក្នុងនោះបាទមាន អភិបាលនិងអភិបាលរងមកបន្តមកមានផ្នែកនយោបាយរដ្ឋបាលបាទដែលមាននយោបាយរដ្ឋបាលមួយមុខនិងនយោបាយរងមួយចំនួនបាទហើយត្រូវបានបៃចែកចិនទីជិះទីជិះកាប៉ុណ្ណេះហើយទីជិះកានីមួយៗត្រូវបានបៃចែកចិនជាការលាយបន្តទៀតបាទចំពោះសណាររដ្ឋបាលខេត្តក៏មានបៃចែកជាទីជិះកាប៉ុណ្ណេះប៉ុន្តែទីជិះការបស់ សាលារដ្ឋបាលខេត្តគឺមានចំនួនត្រឹមតែ5ប៉ុណ្ណោះបាទដែលខុសផ្លេចពីធានារបស់សាលារាជនីគឺមានទៅដល់8បាទបាទទុនទីនិងភារកិច្ចរបស់ធានាគឺมันខុសគ្នានឹងធានាដែលចំណោះឲ្យឲ្យសាលារដ្ឋបាលរាជនីទេបាទចំពោះចំនួននៃកាល័យដែលចំណោះឲ្យធានាក៏มันខុសគ្នាទៅនឹង ទីតកានៃសាលារដ្ឋបាលរាជនីផងដែរបាទសូមមើលរចនាសម្ព័ន្ធខេត្តដូចខាងក្រោមបាទបាទគឺមានក្រុមប្រឹក្សាមេគណៈអភិបាលបាទដូចទៅនឹងសាលារដ្ឋបាលរាជនីផងដែរបាទមានអង្គការដឹកនាំផ្នែកនិធិប្រតិបត្តិគឺគណៈវិបាលបាទមាននយោបាយរដ្ឋបាលនឹងទីយន្តការដែលចំណោះឲ្យរដ្ឋបាលខេត្ត ប pues mm -hmm. ាទ <saturated> ខ្ញ yeah. ុំសូមបញ្ជាក់ផងដែរចំពោះរដ្ឋបាលក្រុងសុខានគឺពុំមានទីចក្រាឡើយប៉ុន្តែគឺមានកាឡៃក្នុងអង្គភាពនានាទៀតដែលចំណោះឲ្យរដ្ឋបាលក្រុងសុខានបាទសម្រាប់ឋានៈរដ្ឋបាលខណ្ឌគឺមានទាំងអស់11កាឡៃបាទសូមមើលរចនាសម្ព័ន្ធនៅខាងក្រោមបាទនេះជាកអង្គការនៃរបស់រដ្ឋបាលខណ្ឌ បាទដែលមានក្រមបក្សសារគណៈវិបាកបាទមានគណៈកម្មាធិការទាំង3បាទមានការឡៃដែលចំណុចទាំងអស់11ផងដែរបាទហើយមាននយោបាយរដ្ឋបាលមួយរូបដែលធ្វើការគូប្រជងនិងមាននយោបាយរដ្ឋបាលផងដែរបាទសម្រាប់បាទសម្រាប់ឋានរដ្ឋបាលក្រុងវិញគឺបាទមានច្រើនជាងរដ្ឋបាល បាទសម្រាប់រដ្ឋបាលក្រុងវិញគឺមានតដល់12ការិយាល័យគឺមានក្រុមប្រក្ស្សាមានគណៈអភិបាលបាទមានគណៈកម្មាធិការរបស់ក្រុមប្រក្ស្សាបាទមាននយោបាយរដ្ឋបាលនិងការិយាល័យមួយចំនួនដែលជារចនាសម្ព័ន្ធនៃរដ្ឋបាលក្រុងផងដែរចម្ពោះថ្នាក់ស្រុកវិញគឺមានចំនួន12ការិយាល័យដូចនឹងថ្នាក់រដ្ឋបាលក្រុងផងដែរបាទ នៅក្នុងអង្គការរដ្ឋបាលរបស់រដ្ឋបាលស្រុកគឺមានអង្គការដឹកនាំបាទផ្នែកក្រមប្រក្សាបាទនិងផ្នែកគណៈអភិបាលបាទមានគណៈកម្មាធិការរបស់ក្រមប្រក្សាបាទនៅក្នុងនោះយើងឃើញមាននយោបាយរដ្ឋបាលនិងការទាំងមួយចំនួនដែលជារចនាសម្ព័ន្ធចំណុចឲ្យរដ្ឋបាលស្រុកផងដែរវត្តចម្ពោះរចនាសម្ព័ន្ធនៃ រដ្ឋបាលក្រុមសខាន់គឺមានក្រុមបណ្ឌិសបាទយើងសូមបន្តទៀតទៅផ្នែកទី2ធំគឺរដ្ឋបាលគុំសង្កាត់បាទគុំសង្កាត់ជានតិបកលនៃនតិសារិណៈដែលបានទទួលអំណាចដឹកនាំក្នុងក្របក្រងតាមរយៈកណៈបោះឆ្នោតជាទូទៅជាសកលដោយសេរីត្រឹមត្រូវក្នុងយន្តធរដោយសមាភិបចំពោះមុខដោយសម្ងាត់ក្នុងក្រខាននៃគុំសង្កាត់នីមួយៗគុំសង្កាត់ គ so ្រប់ក្រុងកិច្ចការមរតកក្នុងដែនដីរបស់ខ្លួនតែផ្អែកទៅតាមរដ្ឋធម្មនុញ្ញច្បាប់ប្រតិក្រតអនុក្រឹតប្រកាសនិងលិខិតបទខាងក្រឹយុទ្ធពាក់ព័ន្ធដល់រាជនានសម្ព័ន្ធគុំសង្កាត់មាត្រា1ក្រុមប្រកាសាគុំសង្កាត់ក្រុមប្រកាសាគុំសង្កាត់ត្រូវបានកំណត់សមត្ថភាពសមត្ថភាពចំនួនពី5ទៅ11រូបបាទហើយចំនួនចេះស្ដែងនៅក្នុងគុំសង្កាត់នីមួយៗគឺត្រូវកំណត់ដោយអនុក្រឹត ប្រធានក្រុមប្រឹក្សាគុំសង្កាត់គឺជាមេឃុំចាស់សង្កាត់នៃគុំសង្កាត់នោះឯងបាទនៅក្នុងគុំសង្កាត់គឺមានចំតុកទី1ឬចៅសង្កាត់រងទី1ដែលគាត់ទទួលតួនាទីជួយមេឃុំចាស់សង្កាត់លើកិច្ចការសេដ្ឋកិច្ចនិងហេដ្ឋារចនាសម្ព័ន្ធដែល lain ចំតុកទី2និងឬចៅសង្កាត់ទី2ជំនួយមេរូបគឺគាត់ទទួលជួយមេឃុំចាស់សង្កាត់លើកិច្ចការរដ្ឋបាលសង្គមសេដ្ឋកិច្ច ជាបាសាទិន្ននឹងសំដាប់នរបើក្រៅពីនេះចុំទប់ទី1និងចុំទប់ទី2ក៏អាចទទួលទទួលការងារផ្សេងទៀតតាមរយៈការប្រគល់ពីនាយកជំន័សង្កាត់បន្ថែមទៀតផងដែរដើម្បីឆ្លោះឈ្មោះជាបេក្ខភាពក្រុមប្រឹក្សាគុំសង្កាត់ត្រូវមានលក្ខខណ្ឌដូចខាងក្រោមទី1ត្រូវមានសញ្ញាបត្រផ្នែកកម្ដៅចេះអាននិង សរសេរអសរខ្មែរបានចុះបញ្ជីក្នុងបញ្ជីឈ្មោះរបស់ឆណោតដែលខ្លួនឆ្លោះឈ្មោះមានអាយុយ៉ាងតិច25ឆ្នាំគិតមកដល់ពេលរបស់ឆណោតព្រមទាំងមានលក្ខណៈសម្បត្តិគ្រប់គ្រាន់តាមច្បាប់ស្ដីពីការបោះឆ្នោតក្រមបក្សាឃុំសង្កាត់នៅក្នុងរាជធានីសម្ព័ន្ធរដ្ឋបាលឃុំសង្កាត់យើងសង្កេតឃើញមានស្មានឃុំសង្កាត់ស្មានឃុំសង្កាត់មានចំនួន1រូបគឺជាមន្ត្រី នៅក្នុងក្របខ័ណ្ឌលេខាធិការរដ្ឋបាលនៃกระทรวงហាផ្ទៃត្រូវបានតែងតាំងដោយប្រកាសបាទហើយត្រូវបានបែងចែកឲ្យមកបម្រើការងារនៅក្នុងគុំសកាត់លឺពី1ផងដែរលឺលឺឋានៈភូមិយើងឃើញមានមេភូមិមួយរូបបាទអនុប្រធានមួយរូបនិងសមាជិកមួយរូបចំពោះការជឿរើសបកជនភូមិមេភូមិ ត្រូវធ្វើការជឿរឹសបৈកភិបចំនួន3រូបដើម្បីដាក់ជូនក្រុមប្រកษาគុំសង្កាត់ដើម្បីបោះឆ្នោតតាមសំឡេងមតិពិចារណាបាទពេលដែលអឺបោះឆ្នោតជឿរឹសមេភូមិបាទសម្រាប់ហើយមេភូមិនឹងធ្វើការជឿរឹសបৈកភិបអនុបាតភូមិនឹងសមាជិកភូមិបាទដើម្បីដាក់ជូនក្រុមប្រកษาកាត់ធ្វើការបោះឆ្នោតតាមមតិពិចារណាបន្តទៀត ជាពុះអនុត្តកាងងារនឹងការបាត់បង់មុខចំណាយបាទមេភូមិអនុប្រធានភូមិនឹងសមាជិកភូមិមិនត្រូវបានកំណត់អនុត្តកាងងារឡើយមេភូមិបាទអនុប្រធានភូមិនឹងសមាជិកភូមិត្រូវបានបាត់បង់មុខចំណាយក្នុងករណីណាមួយនៅខាងក្រោមបាទទី1គឺគាត់ទទួលមរធិបទី2គឺគាត់ស្នើសុំលិខិតជប់បាទដល់លិខិតអសទី3គឺគាត់បាត់បង់សម្បត្តិជាជីវៈដល់មិលិខិតបញ្ជាក់ពី អ្នកសមត្ថកិច្ចផងដែរទី4បាទគាត់ត្រូវបានលប់ឈ្មោះចេញពីបញ្ជីរបស់ឆ្នោតនៃលេខរបស់ឆ្នោតក្នុងខុំសង្កាត់របស់គាត់ទី5បាទនៃភូមិនោះត្រូវបានបដិទុះពីវត្តអ ுக ្រិតឬដំណ្នមួយទី6គឺគាត់បានផ្លាស់ទីដំណើទៅភូមិផ្សេងបាទទី7មានកំហុសឆ្គងក្នុងការងារឲ្យត្រូវបានបញ្ជប់ពីមុខដំណែងដល់ក្រុមបុគ្គសាខុំសង្កាត់របស់ខ្លួន បាទនេះជារដ្ឋតំណាងរដ្ឋបាលនៃគុំអង្កាត់មកចម្ពោះមេរៀនរបស់យើងនេះត្រូវបានបញ្ចប់ហើយជាចុងក្រោយខ្ញុំសូមថ្លែងអំណរគុណដល់សិស្សទាំងអស់គ្នាដែលបានអនុញ្ញាតទស្សនានិងស្ដាប់អំពីបတ်បានហាញនៃមេរៀនក្នុងចម្ពោះទីនេះបាទសូមអរគុណ